ឯឧត្តមអៀងសុផល្ល៉ែតនាំយកគ្រឿងឧបភោគបរិភោគទីងអប់រំសបផ្សាយជំងឺកូវីដនិងថវិកា10លានរៀលជូនដល់រដ្ឋបាលស្រុកអូររៀងអូវខេត្តត្បូងឃ្មុំនៅថ្ងៃទី5ខែមេសាឆ្នាំ2020ឯឧត្តមអៀងសុផល្ល៉ែតប្រធានក្រមការងាររៀបរតភិបាលចុះមូលដ្ឋានស្រុកអូររៀងអូវបានអញ្ជើញជួបសំណេះសំណាលនិងនាំយកគ្រឿងឧបភោគបរិភោគមួយចំនួននិងថវិកា10លានរៀល ប្រកលជូនរដ្ឋបាលស្រុកអូររៀងអូវក្នុងនោះមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាក្រុមការងាររៀបរត់ឧបភិបាលចុះមូលដ្ឋានស្រុកអូររៀងអូវលោកអភិបាលស្រុកអូររៀងអូវក្រុមប្រឹក្សាស្រុកអភិបាលរងស្រុកមេបញ្ជាការកងកម្លាំងទាំង3ប្រភេទនិងមន្ត្រីរាជការចំណុះសាលាស្រុកឯឧត្តមអៀងសុផលឡែតបញ្ជាក់ថា រឿងឧបភពបរិភពនឹងថាវិការទាំងនេះដើម្បីត្រៀមបំរុងទុកសម្រាប់ឧបធម្មជួនវត្តអារាមអាស្រំអត្តខាត់និងប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតនៅក្នុងមូលដ្ឋានស្រុកដើម្បីត្រៀមបង្ការនិងទប់ស្កាត់ការរីករាយដល់ជំងឺឆ្លងប្រភេទថ្មី COVID-19 និងជំងឺឆ្លងផ្សេងផ្សេងក្នុងមូលដ្ឋានស្រុកអូររៀងអើចំពោះសម្ភារៈយកមកផ្ដល់ជូនក្រុមមានអង្គការ៣តោនមាន65កេសត្រីខ65លូ ទ <man> ឹកស៊ីអ៊ីវ50យួរអំបិល50គីឡូក្រាមទឹកត្រី50យួរនិងស្ករស50គីឡូក្រាមថវិកាចំនួន10លានរៀលនិងផ្ទាំងរូបភាពអបអរម estamp ផ្សាយពីការរលាកផ្លូវដង្ហើមថ្មី COVID-19 មួយដុំថវិកានេះចូលរួមដោយឯឧត្តមអៀងសុផាលិត6លាន300,000រៀលលោកសុខុនរដ្ឋិកុន40ម៉ឺនរៀលលោកតិនពុនឡោក40ម៉ឺនរៀលលោកជូបារីស40ម៉ឺនរៀល លោកភិវសវុធី1លានរៀលលោកស្រីងិនលីណា40ម៉ឺនរៀលលោកស្រីវ៉ាន់មុននីនៀត30ម៉ឺនរៀលលោកស្រីសម៉ាលី20ម៉ឺនរៀលនាយកឋានប្រែប្រួលអាកាសធាតុ20ម៉ឺនរៀលនាយកឋានវិជាសាស្រ្តនិងបច្ចេកទេសថាវិការ20ម៉ឺនរៀលលោកសួនកុសល20ម៉ឺនរៀលនិងនាយកឋានសេដ្ឋកិច្ចបៃតង10ម៉ឺនរៀលបន្ទាប់មកអាយឧត្តមអៀងសុផលឡាយ និងក្រុមការងារបានចុះសួរសុខទុក្ខក្រុមគ្រូប៉ែតដែលកំពុងប្រចាំការនៅមណ្ឌលសុខភាពថ្នល់កែងឃុំកោកជ័យនិងមណ្ឌលសុខភាពឃុំទួលសុភីព្រមទាំងបាននាំយកសម្ភារៈនិងថវិកាឧបត្ថម្ភជូនដល់មណ្ឌលក្នុងមួយកន្លែង total បានមកចំនួន100និងថវិកា400,000រៀលក្នុងការចូលរួមជាមួយមូលនិធិស្រុកសម្រាប់ប្រឆាំងការរីករាលដាលជំងឺ Covid-19 សមាជិកសភី និងអនុប្រធានក្រុមការងារគណៈបច្ចុប្បន្នមូលដ្ឋានខេត្តត្បូងឃ្មុំបានឧបត្ថម្ភអង្គមួយតោនលោករតវីរៈអនុប្រធានក្រុមការងារគណៈបច្ចុប្បន្នមូលដ្ឋានស្រុកអូររៀងអូវ200000រៀលលោកម៉ៅដុងប្រធានសសយគខេត្តត្បូងឃ្មុំអង្គមួយតោននិងថវិកា100000រៀលលោកកែវសុភ័ក្រប្រធានមន្ត្រីប្រៃឋានខេត្តមណ្ឌលគិរី400000រៀលនិងលោកឆៃឌួងសវុតប្រធានមន្ត្រីប្រៃឋានខេត្តក្រចេះ តាវីការចំនួន200000រៀលទៀតផងដែរ